ព្រះអង្គច័ន្ទមณีបាននិមន្តទៅសួរសក្ដិតកបារបស់អាយដាមហ៊ុនជាគណៈដែលអាយដាមបានពោលពាក្យបែបនេះចម្ពោះអ្នកមានគុណរបស់គាត់ដូច្នោះដែរប្រិមិត្តពុកម៉ែបងប្អូនបានដឹងហើយពីកតនាម និងភិបប្រិបាយបាយរបស់ប្រដ័យជគុណច័ន្ទមณีដែលប្រាង្គគង់នៅក្នុងវត្តច័ន្ទតេពពុទ្ធនារាមហៅវត្តតសុទ្ធស្ថិតនៅក្នុងខេត្តកំពង់ឆ្នាំងហើយក្នុងនោះបន្ទាប់ពីទទួលបានភិបប្រិបាយបាយដោយមានប្រជពរបរសច្ចានបាននាំគ្នាទៅកាន់ទីវត្តអារាមរបស់ប្រាង្គផងឬក៏និមន្តប្រាង្គមកកាន់កេហៈឋានរបស់ខ្លួនផងដើម្បីឲ្យប្រាង្គប្រសពព្រំសំសុកសំចម្រើន ជាការកាត់សងគល់ព្រះអង្គគឺជាប្រសੰងមួយអង្គដែលមានភាពអស្ចារ្យខ្លាំងរឿងវិជិបផ្សេងៗដែលយើងគ្រប់គ្នានឹកស្មានមិនដល់ហើយព្រះអង្គក៏មិនដែលវាយប្រហារទៅលើបុគ្គលណាដែលបានប្រមាថមើលងាយមកលើព្រះអង្គនោះដែរមានន័យថាព្រះអង្គមិនតបបន្តអ្វីទាំងអស់បាននិយាយអំពីទឹកប្រតិយរបស់ព្រះអង្គគឺព្រះអង្គតែងតែ ស្វាកុមរាល់ប្រជាពុរប័ត្រសត្វទាំងអស់មិនរើសមុខនោះទេមិនថាអ្នកមានអ្នកក្រឬក៏អ្នកណាអ្វីឡើយឲ្យតែមានឧបនិស្ស័យបំនាំប្រាថ្នាចង់ជួបព្រះអង្គនោះគឺព្រះអង្គអាចជួបគ្រប់ពេលហើយចំពោះការសំដាយប្រធောទេសនាឯនេះវិញព្រះអង្គតែងតែនည်យឲ្យមានការបង្រួបបង្រួមខ្មែរចិត្តឡងមួយជាសាមគ្គីដើម្បីធ្វើឲ្យខ្មែរខ្លាំងហើយនាំគ្នាជួយថែរក្សា វប្បធម៌ប្រពៃណីតាំងតែពីបុរាណមកក៏ឲ្យបានបងហើយដែលពិសេសនឹងធ្វើឲ្យប្រជាប្រិបត្តិមានជំនឿជឿទៅលើព្រះអង្គកាន់តែខ្លាំងនោះគឺព្រះអង្គហាក់បីដូចជាដឹងមុនពីទុក្ខលំបាករបស់ជំនាន់ក្រោយណាដែលមានឧបនិស្ស័យហើយព្រះអង្គតែងតែជួយបំភ្លឺផ្លូវឲ្យជំនូនោះរួចផុតពីបញ្ហាក្នុងឆាកជីវិតនិងប្រោះប្រទីនលៀបជៃដល់ជំនូនោះថានទីផងដលៃបាទយើងក្រឡេកមកមើលអាយដាមហ៊ុនជានេះវិញ ជាទូទៅអៃដាមតែងតែមានចិត្តជាឆ្លាសគ្រប់ស្រឡាញ់ចំពោះប្រដ័យជគុណច័ន្ទមณีខាងណាស់ហើយនៅមុននេះផងដែរអៃដាមបានទម្លាយឲ្យដឹងអំពីប្រដ័យជគុណច័ន្ទមณีដែលនិមន្តទៅសួរសកតអ្នកមានគុណរបស់គាត់បង្ហប់ភ្ជាប់ជាមួយនឹងរូបភាពប៉ុនតាមស្លឹកអៃដាមបានលើកឡើងដូចនេះថាយប់ថ្ងៃទី27និមន្តមកថៃព្រឹកថ្ងៃទី28និមន្តមកថ្មវិញ គុនមច្ចៈលោកនិមន្តមកសួសសុតតបានិងប្រស់ប្រំជុនបាកូនសូមជុនពបាឲ្យមានសុខភាពល្អអាយុវែងក្រុងជាមនុស្សដល់កូនចៅរហូតតទៅបន្តពីបានឃើញបែបនេះបងប្អូនប្រជាពលរដ្ឋសាស្ត្រពិតជាមានចិត្តច្រាធ្លាក្រៃលែងនិងបានចូលទៅអនុមោទនាសាធុទទួលយកបុណ្យកុសលគ្រប់គ្រប់គ្នា